ជំរាបដែរតែថតតែអញ្ចេยิงป้าคนนั้นพี่ย้ำติ๊กพี่โอ้ยยังโยนหายใจนี่ไปต้มมาจุกเนี่ยเหรอนี่ไปต้มใต้ท้องเมื่อน้องเสริมมาสิโชว์สกินติ๊กนะพี่โอ้ยย้ำติ๊กพี่มันนี่เห็นแล้วสวยจะยกเราไปอ่ะสองสามเราไปvừa thích khen khẩu giang thì đa có đủ các anh băng khát anh đừng cho các anh phát tiền ôi gian này song gian này kì ok ít đó vì sao vậy rồi vì mình đang kia phở là phao đây dương hả anh đang nghỉ đã lấy pra mình kia bia dương ra ta bia đây cho mà một cái sao đi nhộng ta mở tay chất vào phone mà là thật với con à là ô xong cái này mà cải cho chất vào đây hiện tiệp kia cho mày trong đây nè giờ ông được phô chưa nào anh mẹ làm thật sự mơ yên nào bị tay hang một lần họ bị chuồn yên mà đau sờ cốc cha là dạ nào nếu cái xong cái này nó bị em tập pin này dạ ở đây chơi mày ôi kia đó chào problem đang rồi một pro xanh steel bây giờ steel chết nó vậy nên này clap cha vật cặp tịch ta chứ cặp tịchระวังចង់ផ្លាស់ប្ដូរមុខខ្លួនឯងពីស្បែកមុខបែបនេះស្បែកមុខបែបនេះហើយបើស្បែកមុខបែបនេះអត់ទៅឥឡូវនេះអ្នកនរគ្នាចំណាយត្រឹមតែ$9ប្រើប្រាស់ជាមួយនឹង Aster Moon Cream រៀបចំសតផើសំឡាងពីស្ដេចយិនសិនក្រហមមានទូនាទីចូលទៅជួសជុលហើយព្យាបាលស្បែកមុខអ្នកទាំងអស់គ្នាសត្វភាពរបស់គេឃើញតាំងពីយប់ដំបូងតែម្ដងមិនចេះនិយាយមិនចេះទៅថាអ្នកនរគ្នាតតជាមួយនឹង feedback មួយដូចចាក់ទឹកចោលអញ្ចឹងសត្វផលិតផលនេះចេញមកស្តង់ដារអ្វីដែលសំខាន់ណាស់ផ្ទុះដោយសារតែគុណភាពនឹងកំពុងតែមានបញ្ហាមុខមុនមុខជាំសរសៃក្រហមជាភាសាផលិតផលជាច្រើនណាស់អត់បាត់អត់ផ្លាយមកយាយមែនមកសាជាមួយ Aster Moon Cream មកយាយមែនណានឹងទៅសាកហើយទៅណាអត់រួចហ្មងយាយពីថាលាបហើយក៏ចង់លាបទៀតហើយសាច់មុខពេលដែលលាបហើយគឺស្អាតដូចកូនក្មេងអញ្ចឹងសាច់មុខស្អាតឥឡូវកុំភ្លេចប្រើសាជាមួយ Aster Moon Cream ថ្លៃត្រឹមតែ$6អូខេឥឡូវនេះខាងស្រីយើងកំពុងតែស្លៀកឈុតឲ្យអ្នកនរគ្នាអញ្ចឹងចង់ដឹងថាថ្ងៃហ្នឹងថតអីបានស្អាតប៉ុណ្ណាទីទៀតអ្នកនរគ្នាទៅអត់អ្នកនរគ្នាហើយដែលសំខាន់ថ្ងៃដែលអ្នកនរគ្នាចង់ឃើញចង់ទៅតឹងរងចាំឥឡូវគឺពួកខ្ញុំបានមកសៀមរាបថតជាមួយនឹងឈុតបុរាណខ្មែររបស់យើងអ្នកនរគ្នាអ្វីដែលសំខាន់គឺមានអារម្មណ៍ថាខនតាប៉ែលើខ្លួនភ្លាមគឺមានអារម្មណ៍ថាថ្លៃស្អាតអ្វីដែលសំខាន់មើលមកថ្លៃថ្នូរហើយសាមញ្ញសាប់តែស្អាតមែនតើហើយឥឡូវខាងស្រីយើងកំពុងតែរើស្បៃហើយនឹងក្បិនខាងក្រោមធ្វើមកអេស៊ីមួយខ្ញុំអញ្ចឹងអត់ដោយសារតាមុននឹងខ្ញុំមកមុនខ្ញុំហៅមុនអញ្ចឹងទៅគាត់ត្រូវរើតាមខ្ញុំវិញអញ្ចឹងអ្នកគ្នាអីចាដល់បុកខ្ញុំទៀតអ្នកគ្នាអញ្ចឹងឥឡូវយើងតិចទៀតតាមទៅអត់មើលថាឈុតសារាស្អាតប៉ុណ្ណា